មានគេដូចខ្ញុំខ្លះបងប្អូនឲ្យទៅដល់ថ្ងៃអាទិត្យណាគឺជាថ្ងៃដែលមានក្តីសុខបំផុតថ្ងៃដែលដេកបានយូរដេកដល់ថ្ងៃចាំងគូត10មិន10ហើយក្រោកឡើងពុតដៃពុតជើងហើយអីដែលអត់ភ្លេចអត់បានគឺវ៉ែនតាព្រោះភ្នែកមញោព្រោះជាទម្លាប់ហើយពេលងំងើពីគេងគឺខ្ញុំត្រូវបើកទ្វារបើកប្អួចឲ្យខ្យល់ចេញចូលពលឺថ្ងៃចេញចូលអញ្ចឹងណាបន្ទាប់មករៀបចំកន្លែងគេងខ្នើយភួយកម្រាលពួកអីហ្នឹងឲ្យស្អាតទៅធម្មតាមិនដែលបត់ទេពេលធ្វើវីដេអូធ្វើឯងអាសាអីណាគ្រាន់មើលមកក៏ដឹងតែឆ្កងដែរដេវីតអើយថ្ងៃហ្នឹងគេចង់ធ្វើស្ត្រីមេផ្ទះបានខំណាស់ហើយបើថាសំដែងឲ្យលេខ1ហ្មងនិយាយមែនម្នាក់ណាហើយបន្តមកចូលខាងប្រុសវិញម្ដងនិយាយពីថាមនុស្សអីស្អាតប្រកែម៉េះចេះធ្វើម្ហូបចក្រានឆ្នាំងបាយមួយសពនិយាយបញ្ចូលទៅចោះយើងនៅគ្មានចេះស្អីទេបានទៅខាងប្រុសវិញគឺប្រកែខាងចឹងចឹងហូបក្រៅហូបនៅឆ្អែតពោះហូបឲ្យបានតិចតិចចោះយីតែម្យ៉ាងដែរតាចេះមកខ្ជូតហ្មងណាចឹងបានងប់ហើយមានបាយឆាយឆ្លៀតប្រឡាក់សាច់ចៀនឲ្យមកមុខទៀតទៅគុំញ៉ៃញ៉ៃមួយគេយើងមកមូទឹកវិញហើយទៅដឹងស្នាមមុខលោកហើយមកពាក់បន្តាពីរក៏ហើយនិយាយពីថាសាច់អត់ឡើងក៏ដុកដុកយើងគាំទ្រផលិតផលក្នុងស្រុកសាប៊ូស្បៃនិយាយទៅខ្ញុំដោះសាប៊ូហ្នឹងក៏អូបទុនស្បែកនិយាយពីសបល់ស្បែកខ្លួនអីល្មមមើលទៅវាមិនសទេតែក៏មើលកមើលដៃអើយចាប់និយាយហ្មងហ្នឹងហើយលទ្ធផលជួយចិត្តពាក់អាវខ្លីៗពេកឲ្យទៅពេលងូតទឹកម្ដងម្ដងមានអារម្មណ៍ fresh ហ្មងណាហើយបើមើលរៀងវិញលោកហើយសិតតែសាច់ក្បាលពោះញាក់សាហាវហើយចិត្តដល់ជួយឆ្នាំចិនផងត្រូវប៉ាន់គេហ្មងណាចឹងមើលបាត់ខ្ញុំកុំឆ្ងល់ពួកអីគេយកទៅខ្វាយបាត់ហើយពួកអីសាច់ច្រើនពេកជាត្រឡប់ខ្ញុំពេលតនេនៅផ្ទះអីចឹងខ្ញុំជួយចិត្តពាក់អាវណាលងលងស្រួលខ្លួនណោះពួកអីយើងនៅផ្ទះយកទៅណាអញ្ចឹងយើងគេងនៅហ្នឹងតែសំខាន់រៀងវាអត់មានសហការមួយកៅអៅសោះហ្មងចង់ស្គមតែឃើញអីមិនបានស៊ីតដេកលក់អញ្ចឹងល្អស្គមតបមកបាញ់ទឹកអប់មកឈិតពីឈិតមកវាធំក្លិនខ្លួន fresh fresh អីចឹងណារៀបចំខ្លួនហូបឆ្អិនហ្មងមានមន់ចៀនបាយឆាហើយមើលមុខអ្នក review ធុងដូចគេយកទៅបាញ់ចោលគេថាមាត់ស្អីអីក៏តំណងដែរចឹងបានអត់ស្គមផឹងពឺទៅពីអ្នកនងរៀងមកឲ្យចាញ់គ្នាទេបើម្នាក់ម្នាក់អត់មានជួយទុកគ្នាហ្នឹងមានតែអ្នកជំរុញយើងញ៉ាំអីខ្ញុំញ៉ាំនឹងដែរញ៉ាំអីក៏បានបើម៉ាក់ម៉ាក់ហ្នឹងចប់ហើយចឹងមិនថាបើយើងរកអ្នកយល់ចិត្តឃើញគិតថាសំណាងហើយពួកគេទទួលយកយើងគ្រប់បែបយ៉ាងហើយវីដេអូនេះធ្វើឡើងគ្រាន់តែចង់បានអនុស្សាវរីយ៍ល្អៗជាមួយគ្នាហើយនេះគឺជាវីដេអូទី1ដែលខ្ញុំធ្វើឡើងសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងគាំទ្រវីដេអូមួយនេះហើយខ្ញុំនឹងព្យាយាមផលិតវីដេអូថ្មីៗបន្តបន្តទៀតអញ្ចឹងជម្រាបលាបងប្អូនជួបគ្នានៅវីដេអូក្រោយ bye bye.